បាទព័ត៌មានចុងក្រោយជាចាប់អរំពីវិស័យសុខាភិបាលទេសកជនថ្មីថ្មីនេះរដ្ឋមន្ត្រីបាទក្រសួងសុខាភិបាលអាយដាមសាស្ត្រាចារ្យឈិងរ៉ាបានដឹកនាំប្រជាភូកម្ពុជាចូលរួមមហាសន្និបាតសុខភាពពិភពលោកនៅប្រទេសស្វីសនៅក្នុងឱកាសនោះដែរអាយដាមបានសម្ដែងការអរគុណដល់អង្គការសុខភាពពិភពលោកក៏ដូចជាក្រុមដៃគូអភិវឌ្ឍន៍ទាំងអស់ដែលបានកំពុងរួមចំណែកគាំទ្រដល់វិស័យសុខាភិបាលកម្ពុជារហូតសម្រេចបានគោលដៅអភិវឌ្ឍន៍សហសវ័តនៅពេលកន្លងទៅអាចារ្យសាស្ត្រាចារ្យឈិងរ៉ាបានថ្លែងបែបនេះគណៈដែលអាចារ្យបានដឹកនាំគណៈប្រតិភូជនខ្ពស់របស់ក្រសួងសុខាភិបាលចូលរួមនៅក្នុងសម័យប្រជុំពេញអង្គមហាសន្និបាតសុខភាពពិភពលោកលើកទី77ដែលរៀបចំនៅប្រទេសស្វីសកាលពីថ្ងៃ28ខែឧសភា2024អាចារ្យបានបន្តថាចំពោះមុខទំហំនៃកិច្ចការរួមជាពិសេសរបៀបវារៈនៃគោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាពកម្ពុជាសូមអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ឲ្យពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិប្រកបដោយបរិយាបន្នសាមគ្គីភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមសុខភាពជាសកលប្រការដែលយើងធ្វើសកលភាវូបនីយកម្មពាណិជ្ជកម្មជាការចាំបាច់បន្ថែមពីនោះសកលភាវូបនីយកម្មសុខាភិបាលរដ្ឋមានសារៈសំខាន់ព្រោះថាការចែករំលែកព័ត៌មានទៅនៃចំណេះដឹងផ្នែកសុខភាពព្រមទាំងធនធានយន្តវិធីក្នុងដំណោះស្រាយបញ្ហាសុខភាពនិងការព្យាបាលជាពិសេសគឺនវានុវត្តន៍ផ្នែកសុខភាពប្រកបដោយសមត្ថភាពគឺជាកត្តាកំណត់ប្រសិទ្ធភាពខ្ពស់ក្នុងការសម្រេចបានជោគជ័យរួមជាសកលអាយដាមបានសង្កត់ធ្ងន់ទៅលើសាមគ្គីភាពលើភាពរឹងមាំនៃកិច្ចសហប្រតិបត្តិការអន្តរជាតិនិងកិច្ចប្រឹងប្រែងជួយពង្រឹងសន្តិសុខនិងស្វ័យភាពសុខភាពនៃរដ្ឋជាសមាជិកដូច្នេះការចូលរួមនៃរដ្ឋសមាជិកក្នុងកិច្ចការប្រឹងប្រែងរួមគ្នាកសាងពិភពលោកមួយប្រកបដោយសមត្ថភាពគឺមានសមត្ថភាពប្រឈមមុខនឹងហានិភ័យសុខភាពរួមគ្នាផ្លាស់ប្តូរទំនាក់ទំនងសេដ្ឋកិច្ចសកលឈានទៅគ្រប់គ្រងនៅប្រព័ន្ធអេកូឡូស៊ីសុខភាពការពង្រឹងនិងពង្រីកការយល់ដឹងអំពីទ្រព្យសាធារណៈជាសកលទៅលើផ្នែកសុខភាពជាពិសេសគឺថ្នាក់បង្ការនិងក្នុងស្ថានភាពអាសន្ននៃជំងឺរាតត្បាតដើម្បីស្ដារឡើងវិញនៅសមភាពចំពោះមុខការប្រឈមនឹងជំងឺការពង្រឹងក្របខ័ណ្ឌនយត្តកម្មសកលរឹងមាំជាងមុនប្រកបដោយភាពធន់គឺជាកត្តាគន្លឹះដែលនាំឲ្យសម្រេចបានគោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាព